បាទខ្ញុំហាត់អាមុកនៅនេះបាទនេះកន្លែងកូនសេះធ្វើទុកឲ្យប្រហាត់អាកត់អាពួកចងជើងហ៎ដែរឥឡូវអាពួកនឹងលេងជើងហាត់បានហើយហើយអាមុកនិយាយទៅខ្ញុំហាត់នៅវាលអត់តន់ល្អពួកនេះអញ្ចឹងខ្ញុំអត់បានប្រហាត់នៅវាលទេខ្ញុំប្រហាត់នៅនេះសិនប្រហាត់នៅនេះអត់អីមកអាមុកអាកត់អីមកធម្មតាតែប្រហាត់នៅវាលអត់សូវមកលោកចុះដៃលោកចុះដៃវិញលោកចុះដៃហៅងាយមកដែរណាហាប់មកហេបាទមិនសមស៊ីឡើងមកខំស៊ីឡើងមកខំនៅអត់នេះនៅអត់អត់ឡើងគីឡូបាទ12.57ធ្លាក់គីឡូនេះឆ្ងល់បដៅអញ្ចឹងសលមិញថតអត់ជាប់ខុសបច្ចេកទេសអត់ថតហ៎មើលមើលអីណាណាស៊ីដល់បានចំណៃយកកិច្ចខ្លាចស្មាដដើមវាហេមកណាមកមកណា
ហូប